ជំរាបសួរប្រិយមិត្តទូទាំងសេដ្ឋកិច្ចជនសេដ្ឋកិច្ចថ្ងៃនេះសូមស្វាគមន៍សម្តេចតេជោបានមានប្រសាសន៍ថាបច្ចុប្បន្នកម្ពុជាមានរោងចក្រជាង 1 ចំនួន 1326 កម្ពុជាមានរោងចក្រត្រឹមតែ 64 រោងចក្រប៉ុណ្ណោះនិងកម្មករប្រមាណជា 86,000នាក់ប៉ុណ្ណោះជាមួយនឹងទំហំនៃការនាំចេញចំនួន 2.74 លានដុល្លារពេលនោះកម្មករកម្មការនីទទួលបានប្រាក់ខែត្រឹមតែ 40 ដុល្លារប៉ុណ្ណោះខណៈបច្ចុប្បន្នប្រាក់ខែក៏មិនក្រោម 200ម្នាក់ប៉ុណ្ណោះជាមួយនឹងកម្មករកម្មការនីប្រមាណ 80,000នាក់ប៉ុន្តែសរុប នៅក្នុងឆ្នាំ 2027នេះរោងចក្រសហគ្រាសទាំងអស់មានចំនួន 15,000 ប៉ុននិងកម្លាំងពលកម្មសរុប 15,000នាក់នេះជាចំនួននៃការកើនឡើងសម្រាប់ប្រទេសរបស់យើងដោយសារកត្តាសន្តិភាពស្ថិរភាពនយោបាយដែលយើងមានដល់ឱកាសឲ្យយើងទាក់ទាញវិនិយោគទាំងក្នុងប្រទេសនិងក្រៅប្រទេសមកផលិតនៅកន្លែងនេះផលិតនៅកន្លែងនេះនៅក្នុងប្រទេសរបស់យើងនេះហើយបំរើឲ្យការនាំចេញរបស់យើងកាលពីមុននេះមានទំហំតូចតាចណាស់ប៉ុន្តែឥឡូវនេះទំហំនៃការនាំចេញរបស់យើងមានកាន់តែច្រើន មានកាន់តែធំហើយពីមួយឆ្នាំទៅមួយឆ្នាំការនាំចេញរបស់យើងគឺកើនឡើង បាទតាមប្រសាសន៍របស់សម្តេចតេជោហ៊ុនសែនការកើនឡើងនៃវិស័យឧស្សាហកម្មនៅក្នុងប្រទេសកម្ពុជារហូតមកដល់នឹងពេលបច្ចុប្បន្ននេះគឺដោយសារតែកត្តាសន្តិភាពស្ថិរភាពនយោបាយដែលកម្ពុជាមានហើយផ្ដល់ឱកាសនៅក្នុងការទាក់ទាញវិនិយោគទាំងក្នុងប្រទេសនិងក្រៅប្រទេសមកផលិតនៅក្នុងប្រទេសកម្ពុជាហើយបំរើឲ្យការនាំចេញសម្តេចតេជោប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានបន្ថែមទៀតថាការនាំចេញរបស់កម្ពុជាកាន់តែច្រើនហើយចំនួ
ចំនួនប្រទេសដែលនាំចេញរបស់កម្ពុជាមិនមែនពឹងផ្អែកតែទីផ្សារប្រទេសមួយ នោះទេគឺពលប្រទេសទាំងអស់សុទ្ធតែជាទីផ្សាររបស់កម្ពុជាគួរជម្រាបជូនផងដែរថាបើយោងតាមតួលេខរបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានឲ្យដឹងថាគិតត្រឹមឆ្នាំ2022ការនាំចេញវិស័យវាយនភ័ណ្ឌសម្ភារបំពាក់ស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបមានចំនួនជាង12.8ពាន់លានដុល្លារដោយនៅក្នុងនោះការនាំចេញមានទៅតំបន់អាស៊ានអាមេរិកចក្រភពអង់គ្លេសនិងអឺរ៉ុបជាដើម